អង្ចាំកូនថំបួនក្បាលនៅក្រូចទៀះដែលយើងធ្វើក្រោលឲ្យអញ្ចឹងណាហើយយើងដាំស្មៅគឺយើងអាចដាំស្មៅប្រភេទកសកម្មមួយណាក៏ល្អដែរប្រពោះស្មៅកសកម្មនឹងប៉ុន្តែបើជាការណែនាំរបស់ខ្ញុំគឺបងគួរតែដាំស្មៅប្រភេទ Kinggrass ដោយសារប្រភេទស្មៅ Kinggrass នេះវាមានទិន្នផលខ្ពស់យើងដាំក្នុងពេលជាមួយដូចគ្នាគល់ដោតចូលក្នុងដីហើយវាឆាប់ដោះវាทົນជាមួយនឹងដីស្ងួត ណងដីលិចទឹកអីមួយល្មមអត់យូរងាយក៏យើងអាចដាំបានហើយសំខាន់ជាងគេគឺយើងដាំក្នុងពេលជាមួយដូចគ្នាប៉ុន្តែប្រមាណវាបានច្រើនហើយរឿងថាយើងដាំស្មៅបានហើយកុំភ័យព្រួយថាខ្វះវីតាមីនស្មៅនេះល្អជាងស្មៅនោះល្អជាងតាមតាគេໃຫយឯបងបងអូនស្ថានយើងដាំស្មៅកសកម្មក្នុងប្រភេទជាមួយដូចគ្នាយើងដាំដោះ ណាពេលយើងដាំដោះយើងអាចปรับបានដែរអញ្ចឹងការផ្អាប់ស្មៅគឺវាល្អណាពេលដែលស្មៅយើងខ្វះអីគេដូចជាយើងចង់ឲ្យវាមានជាតិផ្អែមគោឆាប់ឡើងក្លោគឺយើងដាក់ Score ឲ្យវាហៀងឆើនបន្តិចទៅដើម្បីឲ្យវាស៊ីទៅវាសេតឹកវាអីហើយយើងអាចដាក់ជីប្រភេទជីអុយរ៉េហើយនិងកបោសឲ្យដើម្បីຕົកឲ្យបានយូរអញ្ចឹងណាអញ្ចឹងបងប្អូនមិនបាច់ព្រួយបារម្ភថាគូដាំស្មៅអីល្អស្មៅអីឲ្យតែប្រភេទក្នុងស្មៅកសកម្មស្មៅអីក៏ល្អដែរឲ្យតែបានទិន្នផលច្រើនហើយ យើងអាចផ្អាប់ទុកសម្រាប់ឲ្យគោយើងស៊ីឲ្យត្រមមេបួនក្បាលដេីបងច្រើនដែរអីគឺអាចចិញ្ចឹមបានណាហើយយើងច្នៃគេច្នៃពេលឆោតម្ដងវាយកិនហើយគឺយើងអាចទុកឲ្យវាស៊ីបានគ្រប់ឆ្នាំមួយឆ្នាំអីនោះ